Hello everyone បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនមួយទៀតយកមកចែករំលែកជាមួយអ្នកទាំងអស់គ្នាបាទហើយមេរៀនរបស់យើងថ្ងៃនេះនឹងនិយាយអំពី question words in English បាទវាគឺជាពាក្យសំណួរបាទបើយើងប្រែងាយទៅគឺពាក្យដែលគេប្រើដើម្បីបង្កើតជាសំណួរដើម្បីសួរអ្នកដទៃបាទអូខេ question words អញ្ចឹងពាក្យសំណួរនៅក្នុងភាសាអង់គ្លេសហ្នឹងមានប៉ុណ្ណេះបាទអញ្ចឹងវានៅខ្លះទៀតប៉ុន្តែខ្ញុំសូមលើកយកមកប៉ុណ្ណេះសិនបាទយើងមាន what យើងប្រែថាអ្វីបាទយើងប្រើចំពោះវត្ថុរបស់របរឬក៏រឿងរ៉ាវអីផ្សេងៗណាយើងប្រើ what បាទដល់ពេល when យើងប្រែថាពេលណាបាទយើងប្រើចំពោះពេលវេលាយើងសួរចង់ដឹងពីពេលវេលាបាទ where គឺទីណាឬក៏កន្លែងណាបាទទីណាកន្លែងណាអញ្ចឹងទៅប្រើសម្រាប់ទីកន្លែងបាទពេលពាក្យ why គឺប្រែថាហេតុអ្វីឬក៏មូលហេតុអ្វីបាទអាហ្នឹងគឺប្រើដើម្បីសួររកមូលហេតុបាទ who នេះយើងប្រែថានរណាឬក៏អ្នកណាបាទយើងប្រើជាមួយនឹងមនុស្សយើងចង់ដឹងពីថានរណាហើយពេលមួយទៀត whose បាទអាហ្នឹង who ហើយពេលហ្នឹង whose បាទហ្នឹងហើយសំឡេងអក្សរ z សំឡេងពីក្រោយមិនមែនអក្សរ s ណាសំឡេង z whose បាទអញ្ចឹងយើងប្រែថារបស់អ្នកណាហ្នឹងហើយប្រើចំពោះកម្មសិទ្ធិណាបាទកម្មសិទ្ធិ how នឹងរបៀបណាយ៉ាងដូចម្ដេចបាទហ្នឹងហើយយើងប្រែបាន2 3របៀប2 3យ៉ាងបាទដល់ពេល how long ហ្នឹងគឺយើងប្រែថាយូរប៉ុណ្ណាបាទគឺយើងប្រើចំពោះពេលវេលាបាទយើងចង់សួរដឹងពីពេលវេលាថាមានរយៈពេលយូរប៉ុណ្ណាដល់ពេល how many គឺប៉ុន្មានយើងប្រើសម្រាប់ការរាប់របស់អ្វីមួយឬក៏រាប់អ្វីមួយណាចំនួនអ្វីមួយបាទហ្នឹងហើយ how much ហ្នឹងគឺថ្លៃប៉ុន្មានបាទគឺយើងប្រើសម្រាប់ចំនួនលុយបាទតម្លៃអីជាបាទអូខេអញ្ចឹងយើងចូលទៅប្រយោគឧទាហរណ៍បាទហើយនឹងឧទាហរណ៍ថា where do you swim បាទអញ្ចឹងយើងប្រើ question word យើងប្រើពាក្យសំណួររបស់យើងគឺយើងប្រើ where បាទ where do you swim អញ្ចឹងយើងចង់សួររកទីកន្លែងអូខេយើងប្រើថាតើអ្នកហែលទឹកនៅឯណាបាទទីកន្លែងណាបាទ I swim in the pool pool នឹងអាងហែលទឹកបាទខ្ញុំហែលនៅក្នុងអាងហែលទឹកបាទអញ្ចឹង in the pool ហ្នឹងនៅក្នុងអាងហែលទឹកហ្នឹងគឺជាទីតាំងទីកន្លែងដែលខ្ញុំហែលហ្នឹងឯងបាទអូខេអញ្ចឹងមួយទៀតគេប្រើ what បាទគេសួរ what is your name តើអ្នកឈ្មោះអ្វីបាទ my name is បញ្ញាខ្ញុំឈ្មោះបញ្ញាបាទ when will you arrive តើអ្នកនឹងមកដល់នៅពេលណាអូខេហ្នឹងហើយ when យើងសួរពីពេលវេលាអូខេ on Monday គឺនៅថ្ងៃច័ន្ទបាទហ្នឹងហើយគឺខ្ញុំនឹងមកដល់នៅថ្ងៃច័ន្ទអូខេអញ្ចឹងថ្ងៃច័ន្ទគឺជាពេលវេលាបាទអញ្ចឹងមួយទៀត who បាទ who នឹងសួរពីនរណាម្នាក់បាទ who is your friend តើអ្នកណាជាមិត្តភក្តិរបស់អ្នកអូជាស្រ័យកន្លែងនេះយើងថែមអ្នកណាណាតើអ្នកណាជាមិត្តភក្តិរបស់អ្នក Linda បាទគឺ Linda បាទអញ្ចឹងបានន័យថា Linda ជាមិត្តភក្តិរបស់ខ្ញុំអញ្ចឹងចម្លើយនេះចម្លើយខ្លីមែនតើបាទ how old ហ្នឹងជាពាក្យសំណួរមួយដែរយើងប្រើថាចាស់ប៉ុណ្ណាអាយុប៉ុន្មានបាទ how old are you បានន័យថាតើអ្នក
មានអាយុប៉ុន្មានតើអ្នកចាស់ប៉ុណ្ណាបាទវាយើងប្រែទៅ20 years old នឹងចម្លើយនឹងខ្លីមែនទេអ្នកនរ20 years old បើយើងឆ្លើយយកវែងយកពេញ I'm 20 years old បាទអញ្ចឹងបានន័យថាខ្ញុំអាយុ20ឆ្នាំបាទអញ្ចឹង how នេះគេប្រើ how នៅក្នុងសំណួរនេះ how do you go to school យើងដឹងហើយណា how យើងប្រែថារបៀបណាមធ្យោបាយណាអូខេតើអ្នកទៅសាលាដោយរបៀបណា by bus បាទដោយឡានក្រុងអញ្ចឹងបានន័យថាគាត់ជិះឡានក្រុងទៅរៀន What does your mother do បាទតើម្ដាយរបស់អ្នកធ្វើការងារអ្វីបាទ a doctor បាទគាត់គឺជាវិជ្ជាបណ្ឌិតបាទ Whose book is it បាទនេះទាំងអស់គ្នាឃើញ whose ហ្នឹងហើយ whose យើងប្រែមិញថាជារបស់អ្នកណាបាទអញ្ចឹងបានន័យថាចង់សួរថាសៀវភៅនេះគឺជារបស់អ្នកណាបាទ whose book is it Mary's ជារបស់ Mary បាទ why អូខេ why ហ្នឹងយើងប្រើយើងសួររមូលហេតុរកហេតុផល why are you crying ហើយអ្វីបានជាអ្នកកំពុងយំបាទ because my hand hurts បាទពីព្រោះដៃរបស់ខ្ញុំឈឺបាទអញ្ចឹងហើយបានជាខ្ញុំយំអញ្ចឹងភាគច្រើនឲ្យតែប្រើ why នៅក្នុងសំណួរចម្លើយរបស់យើងត្រូវផ្ដើមដោយ because ពីព្រោះបាទ where អញ្ចឹង where នឹងសួរពីទីកន្លែងទៀតហើយអូខេ where do you live live នឹងរស់នៅបាទតើអ្នករស់នៅឯណា in Paris បាទគឺរស់នៅក្នុងទីក្រុងប៉ារីសបាទបើយើងឆ្លើយយកពេញ I live in Paris បាទ Why are you sad តើមូលហេតុអ្វីបានជាអ្នកកើតទុក្ខបាទ I've lost my keys ចឹង I apostrophe e ហ្នឹងវាស្មើនឹង I have ណា I have lost my key ប៉ុន្តែ apostrophe e ហ្នឹងយើងអាចអាន I have ទេយើងអានទម្រង់កាត់គឺ I've បាទ I've lost my key ខ្ញុំបានបាត់កូនសោ How many lessons do you have How many នឹងប៉ុន្មានណាអូខេតើអ្នករៀនប៉ុន្មានថ្នាក់បាទ lesson ហ្នឹងយើងមិនមែនប្រើថាមេរៀនទេណាបងប្អូនកុំច្រឡំ lesson ហ្នឹងគឺចង់និយាយថាឧទាហរណ៍មកព្រឹកចឹងយើងរៀនគណិតមួយថ្នាក់រូបមួយថ្នាក់គីមីមួយថ្នាក់អញ្ចឹងសរុបទៅវា3ថ្នាក់ណាអញ្ចឹងក្នុងមួយថ្នាក់នេះយើងហៅមួយ lesson បាទហ្នឹងអញ្ចឹងឯងមួយ lesson ហ្នឹងគឺបើយើងនិយាយទៅថាវាដូចមួយ session វាដូចមួយមុខវិជ្ជាអញ្ចឹងណាបាទអញ្ចឹងទាំងអស់គ្នារៀនយូរទៅនឹងដឹងហើយភាពខុសគ្នារវាង lesson ហើយនិង unit បាទអញ្ចឹងម្ដងទៀត How many lessons do you have តើអ្នករៀនប្រហែលថ្នាក់បាទអញ្ចឹងបានន័យថាមួយថ្ងៃហ្នឹងរៀនប្រហែលម៉ោងប្រហែល session ប្រហែលថ្នាក់ 6 lessons 6ថ្នាក់បាទអញ្ចឹងបានន័យថា6ថ្នាក់ម៉ោង7ដល់ម៉ោង8មួយថ្នាក់អូខេម៉ោង8ដល់ម៉ោង9មួយថ្នាក់ម៉ោង9ដល់ម៉ោង10មួយថ្នាក់បាទអញ្ចឹងយើងគិតអញ្ចឹងអាហ្នឹងយើងហៅមួយថ្នាក់ Whose bag is it Whose មកទៀតហើយរបស់អ្នកណា Whose bag is it បាទអញ្ចឹងយើងប្រែថាតើវាគឺជាកាបូបរបស់អ្នកណាបាទតើវាគឺជាកាបូបរបស់អ្នកណាយើងប្រែបកពីក្រោយមកវិញបាទកាបូបរបស់អ្នកណា Next ជារបស់ Nick បាទ
អរគ្នាឆ្ងល់ទេមិនបានមាន apostrophe ហើយអក្សរ s អាហ្នឹងគឺជាកម្មសិទ្ធិណាយើងប្រែថារបស់បាទ next បានន័យថារបស់ next បាទអញ្ចឹងនៅក្នុងការសរសេរឬក៏ការនិយាយគេចូលចិត្តប្រើណាបាទអូខេបន្តទៀត when will you come when will you come បាទសួរពីពេលវេលាតើអ្នកនឹងមកនៅពេលណាពេលណា at 4 o'clock at 4 o'clock គឺនៅម៉ោង4បាទអញ្ចឹងម៉ោងថ្ងៃខែនឹងសត្វតែជាពេលវេលាណាបាទអញ្ចឹងសំណួរមុនយើងមិនឆ្លើយពីគេថ្ងៃណាបាទពេលវេលាអញ្ចឹងសំណួរនេះយើងឆ្លើយដោយប្រើម៉ោងបាទអញ្ចឹងគឺនៅម៉ោង4បាទ4 o'clock what are you drawing what are you drawing តើអ្នកកំពុងគូររូបអ្វីហ្នឹងបាទ a dog បាទបើយកជាប្រយោគពេញ I am drawing a dog បាទអញ្ចឹងបានន័យថាខ្ញុំកំពុងតែគូររូបឆ្កែអូខេអូខេបន្តមកទៀត why are you tired why are you tired បាទតើហេតុអ្វីបានជាអ្នកអស់កម្លាំង tired អស់កម្លាំងបាទ I had much work to do I had much work to do ខ្ញុំមានការងារដែលត្រូវធ្វើច្រើនបាទអញ្ចឹងហើយបានខ្ញុំអស់កម្លាំងបាទ Whose car is it Whose car is it បាទតើវាជាឡានរបស់អ្នកណាបាទឡានរបស់អ្នកណាអូខេ Whose Bob's Bob's បាទវាជារបស់ Bob បាទ Who is at the door Who is at the door តើអ្នកណានៅនឹងទ្វារនោះអូខេ It's Nara It's Nara វាគឺជា Nara When do you usually come home When do you usually come home តើអ្នកតែងតែមកផ្ទះនៅពេលណាបាទ when ទៀតហើយបាទពេលវេលា at 5 pm at 5 pm បាទនៅម៉ោង5ល្ងាចបាទអញ្ចឹងបានថាខ្ញុំមកផ្ទះខ្ញុំតែងតែមកផ្ទះនៅម៉ោង5ល្ងាច Whose test is it Whose មកទៀតហើយរបស់អ្នកណា Whose test is it test ហ្នឹងกระดาษប្រឡងបាទឬក៏វិញ្ញាសាប្រឡងបាទតើវាគឺជាกระดาษប្រឡងរបស់អ្នកណា It's my test It's my test វាគឺជារបស់ខ្ញុំបាទវាគឺជាกระดาษប្រឡងរបស់ខ្ញុំ Who is the best runner Who is the best runner runner នឹងអ្នករត់បាទតើអ្នកណាគឺជាអ្នករត់លឿនបំផុតបាទ Mr. Bươn Mr. Bươn បាទលោកបឿនបាទអញ្ចឹងកន្លែងនេះគឺគ្មាននរណាខ្លាំងជាង Mr. Bươn ទេបាទគាត់រត់ខ្លាំងជាងគេរត់លឿនជាងគេ Where will you be on Monday Where will you be on Monday បាទតើអ្នកនឹងនៅឯណានៅថ្ងៃច័ន្ទបាទអញ្ចឹង will វានៅក្នុងអនាគតកាលណាបាទតើនៅថ្ងៃច័ន្ទហ្នឹងអ្នកនៅណាតើអ្នកនឹងនៅកន្លែងណាបាទ in London នៅទីក្រុងឡុងអញ្ចឹងបានន័យថាដល់ថ្ងៃច័ន្ទហ្នឹងខ្ញុំច្បាស់ជាកំពុងតែនៅទីក្រុងឡុងហើយបាទហ្នឹងហើយ When did you write a test When did you write a test តើអ្នកបានសរសេរវិញ្ញាសាប្រឡងពីអង្ការបាទ on Friday កាលពីថ្ងៃសុក្របាទ How many books do you have How many books do you have How many ប៉ុន្មានតើអ្នកមានសៀវភៅប៉ុន្មានក្បាល100 books 100 books បាទយើងអានថា100ក៏បាន100ក៏បានបាទអញ្ចឹងមាន100ក្បាល
What did you read yesterday What did you read yesterday Yesterday នឹងម្សិលមិញបាទតើអ្នកបានអានអំពីអ្វីម្សិលមិញបាទ An adventure story An adventure story រឿងផ្សងព្រេងបាទ adventure ផ្សងព្រេងណា adventure story រឿងផ្សងព្រេងអញ្ចឹងបានន័យថាម្សិលមិញខ្ញុំបានអានរឿងផ្សងព្រេងបាទ How do you swim How do you swim តើការហែលទឹករបស់អ្នកយ៉ាងម៉េចដែរបាទដោយរបៀបណាឬក៏យ៉ាងម៉េចដែរ Quite well Quite well ល្អគ្រាន់បើបាទបាទ well ហ្នឹងគឺយ៉ាងល្អបាទដល់ពេលយើងថែម quite well គឺល្អគ្រាន់បើបាទ Where are you from Okay Where are you from អាហ្នឹងចង់សួរពីទីកន្លែងបាទ where ទីតាំងតើអ្នកមកពីប្រទេសណា Cambodia បាទគឺខ្ញុំមកពីប្រទេសកម្ពុជាបាទ What do you like to do What do you like to do តើអ្នកចូលចិត្តធ្វើអ្វី Playing tennis Playing tennis លេងកីឡា tennis បាទចឹងបានតែខ្ញុំចូលចិត្តលេងកីឡា tennis Who was late yesterday Who was late yesterday តើអ្នកមកយឺតតើអ្នកណាមកយឺតពីម្សិលមិញអូថែមអ្នកណាទាំងអស់គ្នា Sorry តើអ្នកណាមកយឺតពីម្សិលមិញ Okay Who was late yesterday រំដួលបាទអញ្ចឹងគឺកញ្ញារំដួលគាត់មកយឺតពីម្សិលមិញបាទ Where do you spend your holiday Where do you spend your holiday បាទតើអ្នកចំណាយពេលវិស្សមកាលនៅទីណា In Spain In Spain គឺនៅប្រទេសអេស្ប៉ាញបាទអូខេអញ្ចឹងនេះគឺជាឧទាហរណ៍មួយចំនួនច្រើនគួរសមដែរបាទល្មមអ្នកទាំងអស់គ្នាស៊ាំទៅនឹងការប្រើប្រាស់គេហៅថាពាក្យសំណួរឬក៏ question words in English អញ្ចឹងសរុបមកគឺ question word យើងមានច្រើនអញ្ចឹងនៅក្នុងវីដេអូនេះសង្ឃឹមថាទាំងអស់គ្នានឹងបានរៀនខ្លះបាទពី question word ហ្នឹងបាទអញ្ចឹងអរគុណសម្រាប់ការទេសនាតាំងពីដើមរហូតដល់ចប់បាទហ្នឹងហើយបើសិនជាពេញចិត្តវីដេអូជួយចែករំលែកម្នាក់មួយផងហើយនឹងចុច subscribe បើសិនអ្នកនរគ្នាទាន់ subscribe មានយោបល់អាចសរសេរនៅក្នុង comment ខាងក្រោម Thank you very much see you in the next video bye bye everyone